សូមគោរពនឹងជម្រាបសួរប្រិមិត្តទាំងឡាយជាទីមេត្រីកម្មវិធីភាសាជាភាសាខ្មែរនៃស្នេហ៍វិទ្យុទ្រទ័រខេត្តទនេនីពេលនេះយើងខ្ញុំសូមគោរពនឹងអញ្ជើញបងប្អូនជរងជាតិរួមតាមដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគណៈកម្មាធិការព័ត៌មានគណៈកម្មាធិការប្រជាជនខេត្តពិចារណានិងអនុម័តគម្រោងសាកល្បងគម្រោងឃុំជនបទថ្មីការកសាងគម្រោងបណ្ដុះពូជដំឡូងមីថ្មីដែលភ្ជាប់នឹងរោងចក្រប្រើប្រាស់នៅខេត្តទនេន កម្រងចាប់ផ្ដើមអាជីវកម្មរួមចំណែកដល់ការកសាងជីវភាពកាន់តែប្រសើរឡើងឥឡូវនេះសូមគោរពនឹងអញ្ជើញបងប្អូនជារួមជាតិរួមតាមដំណើរកម្មវិធីមានដូចតទៅទស្សនិកជនទាំងឡាយជាទីមេត្រីនៅព្រឹកថ្ងៃទី22ខែតុលានៅគណៈកម្មាធិការប្រជាជនខេត្តទេនិនបានបើកកិច្ចប្រជុំអនុម័តគម្រោងគម្រូសាកល្បងសម្រាប់ឃុំជនបទថ្មីឆ្លាតវៃនៅឃុំជើងដងទីរំខាត់ហាថាញ់ខេត្តទេនិន អញ្ជើញអធិបតីនាំកិច្ចប្រជុំនេះមានលោកត្រឹងវង្ជៀងអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តឃុំជើងដងត្រូវបានគណៈកម្មាធិការប្រជាជនខេត្តទទួលស្គាល់សម្រេចស្តង់ដារជនបទថ្មីគម្រូឆ្នាំ2023គម្រោងបានស្មានតម្លៃសរុបសម្រាប់អនុវត្តរូបភាពគម្រូជាចំណុចពិសោធន៍នៃឃុំជនបទថ្មីឆ្លាតវៃនៅឃុំជើងដង គឺជាង13គ្វេ6ពាន់លានដងដែលក្នុងនោះថវិកាមជ្ឈិមគឺជាង10ពាន់លានដងដែលមានបីធៀបសមសមាសភៈទី1រដ្ឋអំណាចអេឡិចត្រូនិកតម្រងទិសទៅរដ្ឋអំណាចឌីជីថលសមាសភៈទី2សេដ្ឋកិច្ចជនបទសមាសភៈទី3សង្គមឌីជីថលនៅក្នុងកិច្ចប្រជុំនេះតំណាងបណ្ដាមន្ត្រីនិងស្ថាប័នបានដាក់ចេញនូវសំណើជាច្រើនពាក់ព័ន្ធនឹងការអនុវត្តរូបភាពគម្រូ ដោយការអនុវត្តស៊ីសង្វាក់គ្នាពីថ្នាក់ខេត្តដល់ថ្នាក់ឃុំនិងសង្កាត់គឺមិនងាយស្រួលទេជាពិសេសលើវិស័យបច្ចេកវិទ្យព័ត៌មានថ្លែងមតិក្នុងចង្អុលការក្នុងកិច្ចប្រជុំនេះលោកត្រឹងវង្ជៀងអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តបានមានប្រសាសន៍ថាចាំបាច់ត្រូវមានការប្រុងប្រយ័ត្នក្នុងការអនុវត្តរូបភាពគម្រូជាពិសេសការប្រើប្រាស់ទុនប្រកបដោយប្រសិទ្ធភាពជៀសវាងការខ្ជះខ្ជាយទន្ទឹមនឹងនោះក៏មានការសំណើមន្ត្រីព័ត
ពីលក្ខណៈអសរដើម្បីធ្វើការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធគ្រឿងចក្រនិងឧបករណ៍រួម ទស្សនិកជនទាំងឡាយជាទីមេត្រីនៅពេលកន្លងមកនេះគណៈកម្មាធិការប្រជាជនក្រុងប៉ៃណិនបានសហការជាមួយមន្ទីរព័ត៌មាននិងស្រាកិច្ចមនីយកម្មរៀបចំវគ្គហ្វឹកហ្វឺនផ្លាស់ប្តូរឌីជីថលនិងជំនាញឌីជីថលសម្រាប់ក្រុមបច្ចេកវិទ្យាឌីជីថលសហគមន៍ចូលរួមក្នុងវគ្គហ្វឹកហ្វឺននេះមានសមាជិកចំនួន 158នាក់នៃក្រុមបច្ចេកវិទ្យាឌីជីថលសហគមន៍នៅក្នុងភូមិសាក្រុម នៅក្នុងវគ្គហ្វឹកហ្វឺននេះបណ្ដាតំណាងត្រូវបានផ្ដល់ព័ត៌មានអំពីបណ្ដាគោលការណ៍គោលនយោបាយច្បាប់ស្ដីពីការផ្លាស់ប្ដូរឌីជីថលណែនាំសម្រាប់ការដំឡើងវេទិកាឌីជីថលជំនាញឌីជីថលជាមូលដ្ឋាននិងការប្រស្រ័យទាក់ទងជាមួយអាជ្ញាធរតាមរយៈការវាយតម្លៃនិងជ្រើសរើសវេទិកាឌីជីថលដូចជាកម្មវិធីឆ្លាតវៃតៃនិនសេវាសាធារណៈតាមអ៊ីនធឺណិតការទិញទំនិញតាមអ៊ីនធឺណិតការទូទាត់តាមអ៊ីនធឺណិតសាឡូ OA បញ្ហាសុខភាពបណ្ដាញព្រមមានកំណត់តម្រងមួយចំនួននៃការខ្លាញ់បន្លំតាមអ៊ីនធឺណិតនិងអភិវឌ្ឍជំនាញការពារខ្លួននៅក្នុងបរិយាកាសអ៊ីនធឺណិតទស្សនិកជនទាំងឡាយជាទីមេត្រីនៅរសៀលថ្ងៃទី22ខែតុលានៅសាលប្រជុំគណៈកម្មាធិការប្រជាជនឃុំតឹងដងមជ្ឈមណ្ឌលផ្សព្វផ្សាយកសិកម្មខេត្តតេនិនស្ថានីយផ្សព្វផ្សាយកសិកម្មស្រុកតឹងចោបានសហការរៀបចំសិក្ខាសាលាដើម្បីទស្សនាគម្រោង កសាងគម្រូបណ្ដុះពូជដំឡូងមីថ្មីភ្ជាប់ជាមួយរោងចក្រប្រើប្រាស់នៅខេត្តតេនិនក្នុងឆ្នាំ2022ក្នុងសិក្ខាសាលានេះកសិករបានស្ដាប់ស្ថានីយ៍ផ្សព្វផ្សាយកសិកម្មស្រុកទឹងចោនិងអ្នកជំនាញកសិកម្មណែនាំពូជដំឡូងមីថ្មីដែលធន់នឹងជំងឺមូសស្លឹកសមស្របនឹងអាកាសធាតុនិងលក្ខណៈដីក្នុងមូលដ្ឋានហើយត្រូវបានទទួលស្គាល់ដោយនាយកដ្ឋានដំណាំផលិតកម្មក្រមក្រសួងកសិកម្មនិងអភិវឌ្ឍជនបទនិងអនុញ្ញាតឲ្យ
ហើយនៅតាមស្ថានីយ៍ផ្សព្វផ្សាយកសិកម្មទាំងចៅបានបញ្ជាក់យ៉ាងច្បាស់អំពីគុណសម្បត្តិនិងដែនកំណត់នៃពូជដំឡូងមីនីមួយៗដើម្បីឲ្យកសិករអាចកំណត់និងជ្រើសរើសពូជដំឡូងមីសម្រាប់ផលិតឲ្យសមស្របតាមប្រភេទដីនិងប្លង់នីមួយៗសមស្របតាមរដូវផលិតក្រៅពីនេះស្ថានីយ៍ក៏លើកឡើងអភិក្រមដាំដុះ
បច្ចេកទេសផលិតប្រពល់វប្បកម្មនិងភាពជឿនលឿនផ្នែកវិទ្យាសាស្ត្រនិងបច្ចេកទេសមួយចំនួនក្នុងការបង្ការសត្វល្អិតនិងជំងឺលើដំឡូងមីបានដឹងថាក្នុងឆ្នាំ2009ពីប្រភពដូនគាំទ្រនៃមជ្ឈមណ្ឌលផ្សព្វផ្សាយកសិកម្មជាតិមជ្ឈមណ្ឌលផ្សព្វផ្សាយកសិកម្មខេត្តតេនិនបានកសាងគម្រោងបណ្ដុះពូជដំឡូងមីថ្មីដែលភ្ជាប់ជាមួយរោងចក្រប្រើប្រាស់នៅតេនិនហើយបានអនុវត្តនៅស្រុកទឹងចោលដែលមានផ្ទៃដីម្ភៃហិកត
ដែលលេចចេញឡើងនៅក្នុងវងសត្វក្នុងខេត្តក្រុងជាច្រើនគណៈកម្មាធិការប្រជាជនខេត្តនិនទើបតែបានចេញសេចក្តីប្រកាសផ្លូវការស្នើឲ្យបណ្ដាមន្ត្រីវិស័យពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានຈັດវិធានការទាន់ពេលវេលានិងមានប្រសិទ្ធភាពកម្មវិធីជាតិបង្ការទប់ស្កាត់ជំងឺសត្វដែលត្រូវបានអនុម័តដោយរដ្ឋាភិបាល ប្រកលឲ្យមន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទរាយការណ៍ឲ្យបានទាន់ពេលវេលានិងត្រឹមត្រូវនៅទិន្នន័យស្ថានភាពជំងឺលទ្ធផលតាមដានជំងឺស្ថិតិវងសត្វលទ្ធផលចាក់ថ្នាំគ្រប់គ្រងមូលដ្ឋាននិងតំបន់គ្មានជំងឺលើប្រព័ន្ធគ្រប់គ្រងព័ត៌មានជំងឺសត្វវៀតណាមដឹកនាំនាយកដ្ឋានបសុពជាបាលនិងបសុសត្វដើម្បីសរុបទិន្នន័យនិងវាតម្លៃលទ្ធផលនៃការអនុវត្តកម្មវិធីជាតិស្តីពីការបង្ការទប់ស្កាត់និងគ្រប់គ្រងជំងឺ បញ្ហាបច្ចុប្បន្ននៅកាលលំបាកនិងលើកសំណើដោះស្រាយជំនះនៅជំនះទៅនាយកដ្ឋានសុខភាពសត្វមុនថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2024 គណៈកម្មាធិការប្រជាជនបណ្ដាស្រុកទីរួមខេត្តក្រុងរៀបចំស្ថិតិត្រឹមត្រូវនៃវងបសុសត្វនិងចំនួនសត្វពាហនៈដែលត្រូវចាក់វ៉ាក់សាំងសម្រាប់ជំងឺនីមួយៗធានាបាននូវអត្រាចាក់វ៉ាក់សាំង 80%នៃវងបសុសត្វសរុបបន្តអនុវត្តនៃការអនាម័យទូទៅសម្រាប់មេរោគនិងការបន្សាបជាតិពុលបរិស្ថានតាមផែនការបង្កើនការឃ្លាំមើលជំងឺនៅក្នុងបសុសត្វដើម្បីរកឃើញភ្លាមៗនិងដោះស្រាយទាំងស្រុងនៅពេលរកឃើញជំងឺថ្មីៗ ទស្សនិកជនថ្ងៃទី3ដើម្បីកសាងគំរូនៃចំណុចលក់ទំនិញវៀតណាមជំរុញការអភិវឌ្ឍពាណិជ្ជកម្មដែលទាក់ទងនឹងទំហំនិងលក្ខណៈនៃផលិតកម្មនិងអាជីវកម្មរបស់ខេត្តចាប់ពីខែសីហាឆ្នាំ2029ទីរួមខេត្តត្រាងបាងបានអនុវត្តផែនការរបស់មន្ទីរឧស្សាហកម្មនិងពាណិជ្ជកម្មស្តីពីការអនុវត្តគំរូចំណុចលក់ទំនិញវៀតណាម ដោយចូលរួមក្នុងគម្រោងទីកន្លែងលក់ទំនិញវៀតណាមគ្រួសារដែលលក់គ្រឿងទេសនិងត្រូវបានគ្រប់គ្រងដោយមន្ត្រីឧស្សាហកម្មនិងពាណិជ្ជកម្មជាមួយនឹងធ្នើរទូដាក់តាំងទូដាក់ទំនិញនិងផ្លាកសញ្ញានៅទីនេះដាក់លក់ផលិតផលដែលផលិតផលក្នុងស្រុកនិងត្រូវបានលក់ដោយមានប្រភពដើមច្បាស់លាស់ធានាអនាម័យនិងសុវត្ថិភាពចំណីអាហារដោយហេតុនេះរួមចំណែកដល់ការការពារសិទ្ធិអ្នកប្រើប្រាស់ រូបភាពគំរូកន្លែងលក់ទំនិញវៀតណាមជាជំហានដំបូងបានបង្ហាញពីប្រសិទ្ធភាពពេលបង្កើតបណ្ដាញចែកចាយផលិតផលវៀតណាមដល់ល្បីឈ្មោះនិងបង្កើតឥទ្ធិពលវិជ្ជមានលើទម្លាប់ទិញទំនិញរបស់អ្នកប្រើប្រាស់ដោយមានការគាំទ្រថវិកាពីមន្ទីរឧស្សាហកម្មនិងពាណិជ្ជកម្មខេត្តនិនរួមជាមួយការយកចិត្តទុកដាក់របស់គណៈកម្មាធិការបតិក្រុងនិងគណៈកម្មាធិការប្រជាជនគម្រោងនេះត្រូវបានអនុវត្តក្នុងក្របខ័ណ្ឌនៃកិច្ចចលនាប្រជាជនវៀតណាមផ
ក្រសួងការមហាជនកម្មាភិបាលបុគ្គលិករដ្ឋនិងប្រជាជនបានរួមចំណែកលើកកម្ពស់ការយល់ដឹងអំពីការប្រើប្រាស់ជាជំហានបង្កើតនូវលំនាំវប្បធម៌ក្នុងការប្រើប្រាស់ទំនិញវៀតណាម ទស្សនិកជនទាំងឡាយជាទីមេត្រីនៅពេលថ្មីៗនេះសមាគមធុរកិច្ចវ័យក្មេងបានសហការជាមួយសម្ព័ន្ធយុវជនខេត្តទីនិនដើម្បីរៀបចំកម្មវិធីប្រកួតប្រជែងចាប់ផ្ដើមអាជីវកម្មដោយឆ្នាំនៅខេត្តទីនិននៅឆ្នាំ2022មានគម្រោងចំនួន30ត្រូវបានបញ្ជូនទៅគណៈចាត់តាំង បន្ទាប់ពីការប្រកួតចំនួន3ជុំគម្រោងចំនួន5បានឈានទៅដល់វគ្គប្រដៃប្រោះទាំងនេះគឺជាគម្រោងដែលត្រូវបានវាតម្លៃដោយគណៈប្រយោគថាមានភាពច្នៃប្រឌិតជាស្ដែងប្រសិទ្ធភាពសេដ្ឋកិច្ចរួមចំណែកក្នុងការកសាងជីវភាពកាន់តែប្រសើរឡើងគម្រោងអសានត្រូវបានគណៈចាត់តាំងប្រគល់រង្វាន់លេខ2ដោយគណៈកម្មាធិការរៀបចំមិនមានរង្វាន់លេខ1ដល់លោកងួយវង្សតុង ដែលបច្ចុប្បន្នជាម្ចាស់ហាងអសានបងសាយនៅក្នុងមូលដ្ឋានក្រុងតៃណិនដោយចូលរួមក្នុងវគ្គចុងក្រោយនៃកម្មវិធីប្រកួតប្រជែងចាប់ផ្ដើមអាជីវកម្មឆ្នាំនៅខេត្តតៃណិនក្នុងឆ្នាំ2029ដែលរៀបចំដោយសមាគមសហគ្រិនវ័យក្មេងសហការជាមួយសម្ព័ន្ធយុវជនខេត្តលោកតុងបានយកឈ្នះលើគណៈមេប្រយោគជាមួយនឹងគម្រោងហាងសង្វាក់ជាច្រើនអសានបងសាយតាមនោះអសានមានគោលបំណងនាំយក
chân lót bày tốn, sơ cập hiệp mía xâm rạp nẹ bà bà. Nhâm khởi thái, sắp thế ngay, vấn nốt cho chất đàm đàm chờ là bó. Tì mối rô kích chết bày tốn, trà bà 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 xâm rạp tốt tàn bà tía. Tì bí, quý miền phép trò chết, nâng bóng cát còn lại đó sở sát xâm rạp tía. Mô hình của tôi là tôi đi chuyên về cửa hàng bán lẻ. Công rô rô bọc nhóm cư thai khi nhóm miền chùm liên khả nông hàng lụt rí. Cô bọc nón cư đâm bay nòm dọc và lật tập hóa. Nâng xe bà cám đại nghề sử dụng bóng phót xâm rạp và tệ thị chôn rô bọc nhóm. Ở tì hóa khi nhóm đọc kinh chôn đòi ất kết thái chôn phụ trì chôn cồng tay nấn. Nâng tì rùm khát hòa thánh. Hới đàm đàm chớ đòi mình kết thái. Ở tì hóa nâu phụ tì nẹ rò nâng chia ba đám chớ, tâm nó sẵn đại nghe sổ bóng phót, nâng tâm nợ bóng phót xâm rạp nẹ đại sổ lành rô kích chết chớ, tâm bay lầm ồ ai đám rô kích chết bán nhà nghe sổ. Cho mọi người yêu thích cây cảnh có thể trồng cây một cách dễ dàng. Hai công rộng ní, có bán trên mốc lờ ca pra ốp cò tâm nợ, phần này bây chạy vị trí, đâm bay chùi ở thể thị chôn thay rẻ xa rô kích chết ôi khăn thay nghe sổ. Trở bán kê sổ thá chia rô kích chết lùm ó, chả lạt vấy, chia môi nâng xên xó, bình lưu rễ xa mây sang dốc xâm rạp rô kích chết con ông tía. Propon xa rôi tức đòi xoay pra vót, miên ca công nốt mong công nốt pH, nâng ốp cò vô chia vị trí đấy. Phần rô kích chết chả lạt vấy, chia môi nâng rô biếp à hà rô bật thóm đòi khuôn án xâm rạp rô kích chết រោគពង្រីកគំរូដោយប្រើប្រាស់វិធីសាស្ត្របាញ់ទឹកកកស្ងួតសេអូហាយរបស់លោកត្រឹងហួងភឹកនៅសង្កាត់លេខ1ក្រុងតៃណិនត្រូវបានគណៈចាត់តាំងប្រកួតប្រគល់រង្វាន់លេខទី3បើប្រៀបធៀបទៅនឹងវិធីសាស្ត្របាញ់ទឹកកកស្ងួតបែបបុរាណ ការបាញ់ទឹកកកស្ងួតជាមួយអូស្មានសេអូហាយនិងមិនបង្កើតការសំណល់បន្ទាប់បន្សំមានសុវត្ថិភាពនិងបរិស្ថានមិនធ្វើឲ្យខូចផ្ទៃមិនទាមទារការបញ្ឈប់ម៉ាស៊ីនមានប្រសិទ្ធភាពនិងឆាប់រហ័ស cái sản phẩm đó thì nó sẽ giúp cho cái việc vệ sinh trở nên nó dễ dàng hơn. Product nâng thua ai ca sống át càng thay nghề sửa nâng sử dụng tập hiếp chuyên môn xâm rạp ổ bộ có nâng phát tấy đại nệ trở ca sống át bộng nông bà thân ra bọc nhóm cư chọn này nông bà chạy vị trí ní đòn mà nông cực ní nâng khả nông khách rồi bọc nhóm ông bì bà chạy vị trí ní đồng bây ai mà nông cực ní ai tựa bán bà chạy vị trí thầm ấy đại nông mộc nâng sử dụng tập hiếp nâng ạ tệ tư chốn nâng bê bà phá sử dụng cam nô khách hàng khi sử dụng cái dịch vụ đó. Cùng rộng tiền ớt xa tay chia cùng nợt chia tì bằng chất rồi bỏ nẹ nịp bốn. Chia môi nâng cao đại nhà chất khả nông ca chân này bỏ đợt bởi chạy vị trí nâng cùng rùa chi vật cắm. Đồng bây nôm dốc cùng rùa chi vật cắm bày tón. Xe ba cắm sơ vật tập hiếp nâng ca áp hiệu vật xe tư cách nếu bây ả nạ cốt. Lợt cùng bố dụ bị chốn, lợt cùng bố bình hình chạy cắm nếu bây ả nạ cốt. Tôi xin kính chào tất cả các thính giả nơi bậc thang tìm PP khai tờ là nơi kinh nghiệm mặt cả bậc chân không thành đồng, xem công các sự có sập tầng chầu ban sa cả chỉ mối xem công các sự có không thành đồng đã bay bậc chân đâm tuần vì muốn lợi thị ấp bậc thấm các sự có đâm bay thay toám đâm cao su. Nơi khang vẹn ní xem công các sự có không thành đồng miền bay cru xa tổ tụ ban prạ công chế xa rốc chùm nún môi rồi liền đồng đại khang nút đâm tuần sọc chùm nôn hà sập liền đóng, đâm tuần khống chùm nôn hà sập liền đóng, chùm nôn bà cầm chạy nạc khăn ông mùi cổ xá, miền chắp bì xam sập tờ xa sập liền đóng. Rìa bê cầm chạy cứ mập hị bùn khẽ, à tra cà bà cứ xôn chất bàm bì phía rối khăn ông mùi khẽ. Cô bàm nọn này bà cầm chạy cứ đâm bay ăn vót cầm rốn, cả thay toàm đâm cao xù. Tốt xin kỳ chôn tăng lạc chí tìm mít rầy nợ bực ngay tìm mập hippie khai tụ là kinh nghiệm cầm mặt tìa ra nạ xe miệt tập hùng Việt Nam sắp gói dấu bàn riêng chồng bị thi bằng phó cho là nà nơi khai cầm bùl đâm bay chôn kể rõ chứ nằm bí bóng mập hippie. Khai công bố đồng bày chân kỳ rõ nào sợp gò dấu, khả nông chân áp bí phò phí bốn, đồng bộ bờ tờ chạp bí thang ngay tí đập rộng bí tụ lá, đó thang ngay tí đập rộng bày khai vị trí ca chân áp bí phò phí bốn, chia môi nâng sạc cầm áp hiếp đồ chía, ca khô sân á, nâng ca lợi công bố ca dột đấng rồi bỏ cầm áp bí bá, bộ cơ lực xa thê rõ ná, nâng ca mở có, nơ tam sát thà bán, ông cập hiếp nền nế, còn cầm lăng bà đạp áp út, á chi vô cắm, ông ca sân cốm, nâng bộ chi chôn cổng mây chất thán, ông bí cột bộng nóng, nâng át thân ấy nâng ca thay tòm chôn kỳ rõ. Vì thị bộ phố cho lần này, tổ nề kia cả sĩ khám, nâng áp hiệu vật trên bọt Việt Nam, xa khá sụp gò dấu, bàn bộ cổ bà tiêu mô hà xa mở ký chùm nguồn bầy khá nón, á hà rô bộ cổ, bì rôi chùm nách, nâng ô bộ cổ sạc xá xâm rạp sơ xa nợ sớ, đài miền đồng lai sơ rốt buôn rôi hà sập liền đống, cả nạ cổ bộ cổ cao đáy, nây tì rùm sụp gò dấu, bàn bộ cổ chia nẹ mật tử rút, tiêu mô hà xa mở ký mùi khá nón, đài miền đồng lai cao sập liền đống, cả nạ cảm thị ca bộ chi chôn sớt bàn ô bộ thông thạ vị ca chùm nguồn mùi liền đống. ទស្សនិកជនទាំងឡាយជាទីមេត្រីតំបន់កំពង់រៀបតៃងឿងមានសក្តានុពលនិងគុណសម្បត្តិជាច្រើនទាក់ទងនឹងអាកាសធាតុ
nâng liệt khả nạ đấy đâm bay áp hi vọt các sĩ cầm bẹp tùm nớp trung trẻ thống xâm đạo đoàn sẽ tự cách các sĩ cầm khả nông rìa bệnh bản chí nám còn lo mọc ní công rưu các sĩ cầm chát vầy công rưu bản đá khét nơi tam đồng bọn cấp vông rịp Tây Nguyễn bàn sắp xa chia bản đá mà đỡ nở bà chết các vật chuyện đi chi thọ đón nhẹ cho rúm khả nông phần là tự cắm nâng ạ chi vực cắm đa bằng cật rập bón ecolosi các sĩ cầm bình lính bằng tình mà đón bằng tình mà đòn khả nông côn bằng nón áp hi vọt prokop đòi chế rạp hiệp chúng nuôi oi cả thay tòm đâm thủ rến đòi bãi lỡ bắt bì sọt ai lỡ lục thẳng còn tại bậc cam vị thí tù sắp hai cây xâm rồ vị thí thay tòm đâm đòi bãi lỡ bà miền ông bì xâm nằm đấy xây toàn hạp biệt bà rì thán cầm đặt bì hát đòi bà một bán bì ấp bà cò chắp xây nhà đầm lần nơi khăn ông châm cả ជាមួយនឹងបច្ចេកវិទ្យានេះជាទូទៅប្រជាពលរដ្ឋមានភាពងាយស្រួលក្នុងការធ្វើកិច្ចការផ្សេងៗយើងនឹងដឹងថាតើដីយើងខ្វះជីវជាតិអ្វីជាអ្វីដែលយើងគួរប្រើហើយមានទឹកគ្រប់គ្រាន់ឬអត់មិនត្រឹមតែនៅក្នុងដំណើរការផលិតកម្មផលិតកសិកម្មប៉ុណ្ណោះទេបច្ចេកវិទ្យាឌីជីថលក៏ត្រូវបានអនុវត្តនៅក្នុងដំណើរការនៃការប្រើប្រាស់និងផ្សព្វផ្សាយផលិតផលផងដែរ ស្តង់បង្ហាញនិងអតិសញ្ញាណផលិតផលអូខបនៅក្នុងខេត្តយាឡៃផលិតផលនីមួយៗមានត្រាតាមដានផលិតផលដោយគ្រាន់តែស្កែនQR អ្នកប្រើប្រាស់អាចដឹងពីព័ត៌មានលម្អិតអំពីផលិតផលការប្រមានអំពីហានិភ័យនៃការក្លែងបន្លំផលិតផលឬការប្រមានអំពីបរិច្ឆេទផុតកំណត់នៃការប្រើប្រាស់បច្ចុប្បន្នខេត្តតំបន់ខ្ពង់រាបតៃងងួយមួយចំនួនក៏បានសាកល្បងប្រព័ន្ធគ្រប់គ្រងព័ត៌មានកសិកម្មផងដែរ ប្រព័ន្ធនេះជួយកាត់បន្ថយការងារឯកសារចំណេញពេលវេលានិងជួយមនុស្សក្នុងការទាញយកព័ត៌មានកសិកម្មនៅលើកម្មវិធីទូរស័ព្ទនេះក៏ជាឧបករណ៍សម្រាប់ត្រួតពិនិត្យតាមដាននិងគ្រប់គ្រងវិស័យកសិកម្មទាំងមូលដោយរួមបញ្ចូលជាមួយនឹងមូលដ្ឋានទិន្នន័យរួមដើម្បីសម្រួលដល់ការអនុវត្តដំណោះស្រាយឌីជីថលជាច្រើនការថែទាំតាមយ៉ាងឡើយការធានាគេមួយជួយលំអៀងការធានាកាគី ការវាតម្លៃនៃប្រព័ន្ធនេះគឺបានកែលម្អបរិយាកាសការងារកែលម្អនៅការធ្វើឌីជីថលទូលេខកាន់តែលឿនតម្លាភាពនិងច្បាស់ជាងមុនជាមួយនឹងការអភិវឌ្ឍយ៉ាងឆាប់រហ័សនៃពាណិជ្ជកម្មអេឡិចត្រូនិកតូបលក់ទំនិញផលិតផលពិសេសនៅតំបន់ខ្ពង់រាបតៃងវិងក៏លេចចេញឡើងនៅលើវិទ្យាការជាច្រើនផងដែរ ដូច្នេះហើយផលិតផលទាំងនេះងាយស្រួលដល់អ្នកប្រើប្រាស់បង្កើនតម្លៃនិងពង្រីកទីផ្សារទាំងក្នុងស្រុកនិងក្រៅស្រុកជំរុញការផ្លាស់ប្តូរពីផលិតកម្មកសិកម្មទៅជាសេដ្ឋកិច្ចកសិកម្មទៅក្នុងតំបន់ពង្រាបតៃងឿងទស្សនិកជនទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្នេហ៍វិទ្យុទ្រទស្សន៍ខេត្តតេនេនេះនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអរគុណចំពោះប្រិមិត្តដែលចំណាយពេលយកចិត្តទុកដាក់សម្រាប់